លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃច័ន្ទ8កើតខែពិសាឆ្នាំជូតទោស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី15ខែមេសាឆ្នាំ2020នៅក្នុងថ្ងៃនេះពុទ្ធបរិស័ទជាច្រើនមានសេចក្តីជ្រះថ្លាដែលបាននិយាយមកពីខេត្តបន្ទាយមានជ័យចំនួន2ក្រុមបានថ្វាយបង្គំពុទ្ធស្ថាននៅក្នុងវត្តនិងចូលរួមទ្រទ្រង់វិស័យកសាងនានាដែលឡែកព្រះធម្មាលង្ការមុនីច័ន្ទសុជុនព្រះគ្រូចតិកាវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ នៅក្នុងពេលរសៀលនេះបាននិមន្តទៅកាន់ស្ទឹងនៃរាជរាជចម្លងដើម្បីនឹងពិនិត្យមើលការដ្ឋានសាងសង់ចំណតរថយន្តថ្មីរបស់វត្តដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទានពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រី ក្នុងនឹងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1កេរេមានតម្លៃ6000រៀលស្មើនឹង1ដុល្លារ5កាក់និងចូលរួមចាក់ដី1ល้านតម្លៃ20,500រៀលស្មើនឹង6ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីក្លៀងក្លៀតឡើយ សុខោពញ្ញសាអុជាយោការសន្សំបុណ្យរមែងនាំមកនូវសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ